ក្នុងកិច្ចប្រជុំរយៈពេល6សប្តាហ៍ស្ថានបេសកកម្មអចិន្ត្រៃយ៍នៅកម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងសេណេវបានឡើងថ្លែងបົດអន្តរាគមសរុបចំនួន22លេខបង្ហាញពីវឌ្ឍនភាពនិងសមិទ្ធផលរបស់កម្ពុជាលទ្ធិធិបតេយ្យច្បាប់គោលនយោបាយនិងការអនុវត្តជាក់ស្តែងក្នុងការលើកកម្ពស់និងការការពារសិទ្ធិមនុស្សគ្រប់ប្រភេទមានដូចជាសិទ្ធិពលរដ្ឋនយោបាយសង្គមសេដ្ឋកិច្ចនិងវប្បធម៌រួមទាំងសិទ្ធិអភិវឌ្ឍក្នុងកិច្ចប្រជុំជា ពីថ្ងៃទី27ខែកុម្ភៈដល់ថ្ងៃទី24ខែមេសាឆ្នាំ2023គណៈប្រតិភូកម្ពុជាក៏បានចូលរួមចំណែកក្នុងកិច្ចពិភាក្សានានាស្ដីពីការពង្រឹងរបៀបរបបការងាររបស់ការិយាល័យឧត្តមស្នងការត ту បន្តុកសិទ្ធិមនុស្សក្រុមប្រឹក្សាសិទ្ធិមនុស្សនិងផ្នែកនីតិវិធីពិសេសព្រមទាំងប្រធានបទស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសមួយចំនួនផងដែរដែល laid ខ្លឹមសារសំខាន់ៗដកស្រង់ចេញពីបទអន្តរកម្មរបស់កម្ពុជាបានអះអាងថា ថ្នាក់នយោបាយឬការតាំងខ្លួនថាមានភាពឯករាជ្យឬសេរីមិនមែនជាអញ្ញាប័ណ្ណដើម្បីបំពេញច្បាប់ដោយនីតិរដ្ឋភាពនោះឡើយការจัดតុកកែអនុវត្តច្បាប់ជាការរឹតបន្តឹងសេរីភាពរបស់ក្រមណាមួយគឺជាការបន្តៀបតាមលំនៃតិរដ្ឋក្នុងការអនុវត្តស្មារតីភាពគ្នាចំពោះប្រជាពលរដ្ឋគ្រប់រូបមួយវិញទៀតគណៈប្រតិភូកម្ពុជាបានបញ្ជាក់ថាទស្សនៈឫគុនរបស់សង្គមស៊ីវិលលើកិច្ចការសាធារណៈក៏ត្រូវបានសម្រុបសរុបបានយ៉ាងល្អតាមរយៈសេវាអ៊ីនធឺណិត តាមទូរសាស្រ្តចល័តរបស់កម្ពុជាក្នុងតម្លៃសេវាទាបបំផុតនៅក្នុងតំបន់និងបំពុងបំលឺបន្តែមដោយប្រព័ន្ធផ្សព្វផ្សាយទាំងបែបប្រពៃណីនិង Digital ចិត្ត2000អង្គភាពដែលកំពុងដំណើរការដោយមានការត្រួតពិនិត្យជាមុននិងរដ្ឋបတ်ដែលត្រូវបានធានាដោយច្បាប់ស្ដីពីរបបសាសនាពលរដ្ឋយ៉ាងណាមិនស្ថានបេសកកម្មអចិន្ត្រៃយ៍នៅកម្ពុជាថាជាការប្រចាំការចាំបាច់ណាស់ដែលសិទ្ធិមនុស្សទាំងអស់រួមមានសិទ្ធិពលរដ្ឋនយោបាយសង្គមសេដ្ឋក និងវប្បធម៌រួមទាំងសិទ្ធិក្នុងការអភិវឌ្ឍទៅបានការផ្ដោតដំឡៃប្រកបដោយយន្តធទូលនិងស្មារតីស្មារគ្នាដូចឈលលើមូលដ្ឋាននិងទៅបានការយកចិត្តទុកដាក់ដោយដូចគ្នាកម្ពុជាគ្រប់គ្រងវិធីសាស្ត្រណាមិនលំអៀងរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សដែលមិនជ្រើសរើសតែមួយជ្រុងមិនធ្វើនយោបាយយុពនីយកម្មមិនប្រឈមមុខដាក់គ្នានិងមិនមានស្តង់ដាពីរក្នុងកលដៅជំរុញកិច្ចសន្តិភាពនិងកិច្ចសហប្រតិបត្តិការបិទប្រកាសបន្ថែមពីនេះកម្ពុជាគ្រប់គ្រងរាល់កិច្ច ខំប្រឹងប្រែងទាំងឡាយណាធ្វើឡើងដើម្បីកែលម្អរបៀបរបបការងាររបស់អ្នកកណ្ដាលអណត្តិនីតិវិធីពិសេសរួមទាំងការគ្រប់គ្រងដល់ការអភិវឌ្ឍឲ្យបអង្គការមានយន្តការត្រួតពិនិត្យដើម្បីធានាការអនុវត្តប្រកបដោយប្រសិទ្ធភាពនៅក្នុងក្រមសិលធម៌របស់អ្នកកាន់អំណាចនីតិវិធីពិសេសសិក្ដីប្រកាសពលរដ្ឋមានរបស់ស្ថានបេសកកម្មអចិន្ត្រៃយ៍នៅកម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងសេណេវបានសង្កត់ធ្ងន់ថាឯកក្រិតភាពមិនអាចកិច្ចចិញ្ចឹមពីការតទៅខ ត្រូវបានឡើយគូបញ្ជាក់ផងដែរថាក្រមពិគ្រសាសិទ្ធិមនុស្សបានបញ្ចប់សម័យប្រជុំលើកទី52កាលពីថ្ងៃទី4ខែមេសាឆ្នាំ2023បន្ទាប់ពីបានរៀបចំកិច្ចប្រជុំសរុបចំនួន57ព្រមទាំងបានអនុម័តសេចក្តីសំរេចសរុបចំនួន43ស្ដីពីបញ្ហាតាមប្រតិភនប័ត្រនិងប្រទេសជា례ក្នុងអំឡុងសម័យប្រជុំលើកទី52នៃក្រមពិគ្រសាសិទ្ធិមនុស្សកម្ពុជាបានជួលឈ្មោះគាំទ្រសេចក្តីថ្លែងការណ៍រួមចំនួន13ដែលស្នើដោយអាស៊ានចលនា มันចូលបកសម្ព័ន្ធនឹងក្រមប្រទេសដែលមានគណិតដូចគ្នាលើប្រធានបတ်ស្ដីពីសេចក្ដីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សសន្តិសក្ដីងសេរីភាពសិក្សាធិការអ្នកកណ្ដាលអាណត្តិនៃនីតិវិធីពិសេសនិងយន្តការនៃការត្រួតពិនិត្យជាសកលតាមការកំណត់ជំនួយបច្ចេកទេសនឹងការកសាងសមត្ថភាពសិទ្ធិអភិវឌ្ឍនិងវិធីនានាការបង្ខិតបង្ខំជាឯកតាភ í គីលក្ខនឹងឡា